មេរៀនទី57ប្រកបនឹងម៉ូអក្សរតូទឹកម៉ូតំតូតឹមចៅម៉មញញឹមតាមតាលួងលោមភាសាខ្មែរអរគុណដល់ sponsor ទឹកឃ្មុំប្រៃកម្ពុជានៅខេត្តមណ្ឌលគិរីនៅក្នុងព្រៃសុទ្ធនេះយកទឹកឃ្មុំនេះមកពីព្រៃសុទ្ធបើអ្នកចង់ទិញអ្នកអាចតាក់ទងនៅលេខទូរស័ព្ទនេះនៅខាងក្រោយនេះលេខទូរស័ព្ទគឺចុះសានលេខទូរស័ព្ទគឺ078939899នៅមួយខ្សែទៀត0983662ទាំងអស់គ្នាបើញ៉ាំទឹកឃ្មុំបានច្រើនធ្វើឲ្យខួរក្បាលអ្នកឆ្លាតវៃហើយអ្នករៀនបកកែរហូតពេលទៅសាលាអ្នកដែលជាប់លេខ1យើងអាចឈ្នះលេខ1បានវិញដោយសារយើងផឹកទឹកឃ្មុំទៅវាឆ្លាតសួស្តីទាំងអស់គ្នាថ្ងៃនេះយើងមកតាមមេរៀនយើងជាមួយរីសាមេរៀនទី57ប្រកបនឹងម៉ូឈប់មើលនឹងអានជួយចុច like ហើយ subscribe ឲ្យ channel ខ្ញុំផងចាទាំងអស់គ្នាត្រូវការចុច like ហើយ subscribe ឲ្យ channel ខ្ញុំផងហើយ share វីដេអូនេះហើយ subscribe ឲ្យបានច្រើនហើយក៏ follow Facebook ដែរអញ្ចឹងបានខ្ញុំចាប់រង្វាន់ឲ្យអ្នកទាំងអស់គ្នាបានតែនអាននេះគឺបានប្រអប់ color មួយនេះគឺជាខាងក្នុងវាបើចង់ទិញរីសាមានលក់ដែរទិញមកប្រអប់ color មួយតែ$20ទេនេះគឺជាលេខទូរស័ព្ទនៅខាងក្រោយនេះគឺជាអក្សរខាងក្រោយនេះអាចអានបានហើយក៏មើលបានតោះចាប់ផ្ដើមមេរៀនទី57ប្រកបនឹងម៉ូកម៉ូកើមងម៉ូងមជម៉ូជមតទឹកម៉ូតំនៅនេះនឹងម៉ូណាំកអូកនឹងម៉ូកូមរនឹងម៉ូរោមជួរទី2រអ៊ីរៀនឹងម៉ូរៀមម៉ូមើនឹងម៉ូមើមឈអ៊ីឈៀននឹងម៉ូឈៀមយកអ៊ីយានឹងម៉ូយាមជួរទី3អក្សរតូទឹកម៉ូតំតូតឹមអក្សររលម៉ូលំរលំតអ៊ំតុំនៅអ៊ីនីនឹងម៉ូនាមទុំនាមលអ៊ូលួនឹងលួងលអូឡូនឹងម៉ូឡូមលួងឡូមដល់ជួរចុងក្រោយគេមិនរបស់ទេអក្សរញញឹនឹងម៉ូញ៉ាំញញឹមណូអ៊ំនំកម៉ូកើមនំកូមដល់បាពូស៊ីមតំកទៅដឹកមើមដំលងម្ដងទៀតពូស៊ីមតំកទៅដឹកមើមដំលងរបស់ទី2ចៅម៉មញញឹមតាមតាលួងអត់ទេម្ដងទៀតណាអត់យកណារបស់ទី2តារបស់ទី2ចៅម៉មញញឹមតាមតា
លួងលោមម្ដងទៀតចៅមកញញឹមតាមតាលួងលោមអរគុណអ្នកនរគ្នាបានមើលវីដេអូនេះសូមជួយចុច like ហើយ subscribe ឲ្យ channel ខ្ញុំផងហើយ bye bye subscribe បានច្រើនវីដេអូអរគុណដល់ sponsor ទឹកឃ្មុំព្រៃកម្ពុជានៅខេត្តមណ្ឌលគិរីនៅក្នុងព្រៃសុទ្ធនេះយកទឹកឃ្មុំនេះមកពីព្រៃសុទ្ធបើអ្នកចង់ទិញអ្នកអាចតាក់ទងនៅលេខទូរស័ព្ទនេះនៅខាងក្រោយនេះអញ្ចឹងទាំងអស់គ្នាត្រូវការចុច like ហើយ subscribe ឲ្យ channel ខ្ញុំផងហើយ share វីដេអូនេះហើយ subscribe ឲ្យបានច្រើនហើយក៏ follow Facebook ដែរអញ្ចឹងបានខ្ញុំចាប់រង្វាន់ឲ្យអ្នកទាំងអស់គ្នាបានតែនអានេះគឺបានប្រអប់ color មួយនេះគឺជាខាងក្នុងវាបើចង់ទិញរីសាមានលក់ដែរទិញមកប្រអប់ color មួយតែ$20ទេនេះគឺជាលេខទូរស័ព្ទនៅខាងក្រោយអរគុណអ្នកនរគ្នាបានមើលវីដេអូនេះសូមជួយចុច like ហើយ subscribe ឲ្យ channel ខ្ញុំផង